ដើម្បីទទួលបានព័ត៌មានថ្មីៗពី SC Series សូមអញ្ជើញលោកអ្នកនាង Subscribe Channel YouTube របស់យើងរួចចុចលើរូបកណ្ដឹងនេះលោកហ៊ុនសែនជជែកជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិករឿងជំងឺ COVID-19 និងសិទ្ធិសេរីភាពពលរដ្ឋខ្មែរនៅប្រទេសម៉ាឡេស៊ីបន្តស្នើសុំវិលត្រឡប់ចូលកម្ពុជាវិញដោយសារជួបបញ្ហាលំបាកច្រើនកម្មករគ្រប់វិស័យស្នើសុំរក្សាការផ្តល់ប្រាក់ឈ្នួល 60% ក្នុងកំឡុងពេលរោងចក្រព្យួរការងារក្រមយុវជនទាមទារឲ្យបិទរោងចក្រអាឈើដែលពួកគេអះអាងថាជាប្រភពនៃវិនាសកម្មព្រៃឈើនិងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជួបសន្ទនាតាមទូរស័ព្ទជាមួយប្រមុខអ្នកការទូតសហរដ្ឋអាមេរិកគឺលោក Mike Pompeo នៅព្រឹកថ្ងៃពុធទី 8 ខែមេសានេះជុំវិញការរាតត្បាតនៃជំងឺ COVID-19 និងបញ្ហាមួយចំនួនទៀតអ្នកវិភាគថានេះជាសញ្ញាណល្អនៃទំនាក់ទំនងទ្វេភាគីរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាបាទពីរដ្ឋធានី Washington អ្នកស្រីខែសនងមានសេចក្តីរាយការណ៍អំពីរឿងនេះក្រសួងការបរទេសកម្ពុជាឲ្យដឹងតាមសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី 8 មេសាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងអំណរគុណសហរដ្ឋអាមេរិកចំពោះជំនួយនិងកិច្ចសហការពីអ្នកជំនាញនៃមជ្ឈមណ្ឌលបង្ការនិងគ្រប់គ្រងជំងឺឆ្លង CDC របស់អាមេរិកព្រមទាំងទឹកប្រាក់$2 លានដែលរដ្ឋាភិបាលអាមេរិកទើបបានផ្ដល់ឲ្យកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19សេចក្តីប្រកាសព័ត៌មានបន្តថាលោកហ៊ុនសែនក៏បានលើកឡើងអំពីទូនាទីដ៏សំខាន់របស់សហរដ្ឋអាមេរិកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយលោកពេញចិត្តចំពោះវិភាគទាននិងសារៈសំខាន់របស់អាមេរិកក្នុងការកាត់បន្ថយគម្លាតរវាងប្រទេសនានាក្នុងតំបន់មេគង្គក្រោមនិងសមាជិកអាស៊ានផ្សេងទៀតបន្ថែមពីលើនេះលោកបានបង្ហាញការគាំទ្រចំពោះលោកប្រធានាធិបតីអាមេរិក Donald Trump ក្នុងកិច្ចខិតខំប្រឹងប្រែងនឹងជំងឺ COVID-19 លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានអញ្ជើញរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Mike Pompeo មកបំពេញទស្សនកិច្ចនៅកម្ពុជាក្នុងពេលវេលាសមស្របណាមួយផងដែរមន្ត្រីនាំពាក្យស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាអ្នកស្រី Emily Ziberg ប្រាប់អាស៊ីសេរីថារដ្ឋមន្ត្រីការបរទេសលោក Mike Pompeo ពិតជាបានសន្ទនាតាមទូរស័ព្ទជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមែនអ្នកស្រីថាលោក Mike Pompeo បានបង្ហាញពីការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកក្នុងការជួយដល់កម្ពុជាដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 អ្នកស្រីបន្តថាប្រមុខការទូតអាមេរិកនិងនាយករដ្ឋមន្ត្រីកម្ពុជាយល់ឃើញស្របគ្នាថាជំងឺ COVID-19 នេះគឺជាវិបត្តិសុខភាពសកលហើយរដ្ឋាភិបាលប្រទេសនានាលើពិភពលោកសុទ្ធសឹងតែកំពុងប្រយុទ្ធប្រឆាំងនឹងវិបត្តិរាតត្បាតជាសកលដែលពុំធ្លាប់កើតមាននេះអ្នកស្រី Emily Ziberg ឲ្យដឹងទៀតថាក្រៅពីរឿងវិបត្តិជំងឺ COVID-19 នេះប្រមុខការទូតអាមេរិកក៏បានពិភាក្សាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជុំវិញសារៈសំខាន់នៃអធិបតេយ្យជាតិកម្ពុជាមធ្យោបាយពង្រឹងអភិបាលកិច្ចតាមបែបប្រជាធិបតេយ្យនិងសេរីភាពបញ្ចេញមតិផងដែរព្រោះនេះជាពេលវេលាដែលរដ្ឋាភិបាលត្រូវការសម្លេងពីគ្រប់ភាគីពាក់ព័ន្ធដើម្បីប្រយុទ្ធតទល់ទៅនឹងជំងឺឆ្លងរាតត្បាត COVID-19 នេះជាកិច្ចសន្ទនាដ៏កម្ររវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអាមេរិកហើយរឿងនេះកើតឡើងស្របពេលដែលរដ្ឋាភិបាលក្រុងភ្នំពេញកំពុងជ្រើសរើសយកប្រទេសចិននៅក្នុងវិបត្តិជំងឺ COVID-19 ជ្រើសយកចិននៅត្រង់ថារដ្ឋាភិបាលលោកហ៊ុនសែនមិនបានបិទជើងយន្តហោះឬក៏ហាមអ្នកដំណើរពីប្រទេសចិនមិនឲ្យចូលកម្ពុជានោះទេផ្ទុយទៅវិញរដ្ឋាភិបាលកម្ពុជាបានហាមឃាត់ពលរដ្ឋអាមេរិកកាំងមិនឲ្យធ្វើដំណើរចូលទឹកដីកម្ពុជាឡើយដោយបារម្ភខ្លាចមានការនាំចូលជំងឺ COVID-19 ជាងនេះទៅទៀតលោកហ៊ុនសែនបានបង្កើនវោហារស័ព្ទបែបឌឺដងកាន់តែខ្លាំងទៅលើសហរដ្ឋអាមេរិកដែលមានចំនួនអ្នកស្លាប់ច្រើនដោយសារជំងឺ COVID-19 ក៏ប៉ុន្តែលោកបានសរសើរប្រទេសចិនពេញមាត់ថាមានសមត្ថភាពគ្រប់គ្រងជំងឺនេះនិងបានចេញមុខជួយប្រទេសជាច្រើននៅលើពិភពលោកអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាមានប្រសាសន៍ថាការសន្ទនារវាងប្រមុខរដ្ឋាភិបាលកម្ពុជានិងប្រមុខការទូតអាមេរិកនេះគឺជាសញ្ញាណល្អនៃការពង្រឹងទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរលោកបន្តថាមូលហេតុដែលសហរដ្ឋអាមេរិកលើករឿងសេរីភាពនិងប្រជាធិបតេយ្យមកនិយាយជាមួយប្រមុខរដ្ឋាភិបាលកម្ពុជាក្រៅអំពីរឿងជំងឺ COVID-19 នោះគឺដោយសារតែសហរដ្ឋអាមេរិកចង់ឃើញកម្ពុជាដើរតាមគន្លងប្រជាធិបតេយ្យដោយការសន្យារបស់ខ្លួនអ្វីដែលកម្ពុជាថាស្តង់ដារឬក៏លក្ខខណ្ឌប្រជាធិបតេយ្យនៅកម្ពុជាវាអត់ទាន់សមស្របទៅនឹងគោលការណ៍ដែលសហរដ្ឋអាមេរិកនៅឃើញទេចឹងហើយបានគេបញ្ជាក់ស្មារតីនឹងឲ្យកម្ពុជាសម្ដែងឆន្ទៈសម្ដែងអេរយាប័តបើកវិផសេរីភាពនេះអញ្ចឹងបើសិនជាកម្ពុជាឆ្លើយតបចំណុចវិជ្ជមានពីការលើកឡើងរបស់សហរដ្ឋអាមេរិកខ្ញុំគិតថាប្រ
ភាពវិជ្ជមាននៃតំណែងសេដ្ឋកិច្ចនេះនឹងមានភាពប្រសើរឡើងនៅថ្ងៃអនាគតនៅឆ្នាំ2020នេះគឺជាគម្រប់ខួប70ឆ្នាំនៃការបង្កើតទំនាក់ទំនងការទូតរវាងកម្ពុជានិងសហរដ្ឋអាមេរិកក្នុងពេលប៉ុន្មានទសវត្សរ៍មកនេះសហរដ្ឋអាមេរិកបានផ្តល់ជំនួយអភិវឌ្ឍដល់កម្ពុជាជាង$2,000 លានសម្រាប់វិស័យសុខាភិបាលកសិកម្មអប់រំពាណិជ្ជកម្មនិងវិស័យផ្សេងទៀតក្នុងស្ថានភាពប្រឈមនៃការឆ្លងរាលដាលនៃជំងឺ COVID-19 នេះរដ្ឋាភិបាលអាមេរិកបានផ្តល់ជំនួយជាថវិកាជាង$2 លានដល់កម្ពុជាសហរដ្ឋអាមេរិករំពឹងថាថវិកានេះបូករួមទាំងការគាំទ្រពីទីភ្នាក់ងារនិងស្ថាប័នសុខាភិបាលរបស់អាមេរិកតាំងពីដើមមកនោះនឹងជួយដល់កម្ពុជាអាចប្រយុទ្ធប្រឆាំងការឆ្លងជំងឺនេះក្នុងសហគមន៍បានចា៎នាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងជាទីមេត្រីថ្ងៃនេះនៅកម្ពុជាមានករណីផ្ទុកជំងឺ COVID-19 នេះកើនឡើងបន្ថែមនឹងជាលើកដំបូងដែលករណីចម្លងពីជនជាតិចិនទៅក្នុងសហគមន៍ខ្មែរត្រូវបានក្រសួងសុខាភិបាលនៃប្រទេសកម្ពុជាបានរកឃើញចំណែកពលរដ្ឋខ្មែរនៅប្រទេសម៉ាឡេស៊ីដែលលោកហ៊ុនសែនហាមមិនឲ្យចូលស្រុកវិញក៏នៅតែទាមទាររដ្ឋាភិបាលកម្ពុជាយកចិត្តទុកដាក់ទៅលើពលរដ្ឋខ្លួនឲ្យបានច្រើនជាងជនបរទេសនៅឯសហរដ្ឋអាមេរិកឯនេះវិញដំណឹងល្អនៃការចាក់បញ្ចូលអង្គទីករបស់អ្នកជាពីជំងឺ COVID-19 ទៅក្នុងខ្លួនអ្នកប្រឈមជំងឺនេះបានចាប់ផ្ដើមជាលើកដំបូងដោយមានអ្នកបរិច្ចាគផ្លាស្មានៅទីក្រុងញូវយ៉កស្របពេលដែលតេស្តលើថ្នាំវ៉ាក់សាំងការពារជំងឺនេះត្រូវបានចាប់ផ្ដើមដែរដោយមូលនិធិរបស់លោក Bill Gates តែទោះជាយ៉ាងណានៅប្រទេសកូរ៉េខាងត្បូងក៏មានក្តីកង្វល់ថ្មីអំពីអ្នកជំងឺដែលរកឃើញជាហើយស្រាប់តែលាប់ជំងឺនេះឡើងវិញបាទលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកមួងណារ៉េតនាពេលបន្តិចទៀតនេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីតកតងទៅនឹងជំងឺរាតត្បាត COVID-19 នេះដែលពលរដ្ឋខ្មែរដែលកំពុងតែជាប់នៅប្រទេសម៉ាឡេស៊ីនៅតែបន្តស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យពួកគេបានវិលត្រឡប់ចូលកម្ពុជាវិញព្រោះរស់នៅទីនោះកំពុងជួបបញ្ហាប្រឈមជាច្រើនសង្គមស៊ីវិលយល់ថារដ្ឋាភិបាលមានកាតព្វកិច្ចគាំពៀនិងទទួលយកពលរដ្ឋរបស់ខ្លួនដែលមានបំណងវិលចូលប្រទេសកំណើតវិញបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់អ្នកស្រីសុជីវីប្រជាពលរដ្ឋខ្មែរ150នាក់ដែលត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែនហាមមិនឲ្យចាកចេញពីប្រទេសម៉ាឡេស៊ីចូលកម្ពុជានោះត្អូញត្អែថាពួកគេមួយចំនួនកំពុងជួបការលំបាកដោយពុំមានកន្លែងស្នាក់នៅនិងគ្មានថវិកាទិញអាហារហូបចុកជាដើមហើយពួកគេនៅតែមានបំណងចង់វិលទៅប្រទេសកម្ពុជាវិញដដែលនិស្សិតខ្មែររៀននៅប្រទេសម៉ាឡេស៊ីម្នាក់គឺលោកស្លេសសាព្រីប្រាប់អាស៊ីសេរីថាលោកមានការខកចិត្តនិយាយលែងចេញនៅពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសភ្លាមមិនឲ្យយន្តហោះដឹកពួកលោកចូលទឹកដីកម្ពុជាខណៈពួកលោកកំពុងត្រៀមឡើងយន្តហោះនៅក្នុងប្រទេសម៉ាឡេស៊ីនោះទៅហើយលោកបន្តថាអ្នកដំណើរខ្លះហួសចិត្តអង្គុយស្រែកយំដោយសារតែពួកគាត់ម្នាក់ខំវិចបងវិចនិងចំណាយលុយអស់ជាង$200សម្រាប់ថ្លៃសម្បត្តិយន្តហោះបូករួមទាំងថ្លៃធ្វើដំណើរពីកន្លែងស្នាក់ក្នុងតំបន់ឆ្ងាយទៅកាន់វាលយន្តហោះជាដើមទៅខាងនោះគឺមានគ្រប់ទាំងអស់មាននិស្សិតហើយទៅមានអ្នកដែលគាត់ជាជនធម្មតាហើយមានអ្នកមកទេសចរដែរមកជិតអស់វីសាអញ្ចឹងទៅវិញណាហើយមានអ្នកគាត់មករកស៊ីធម្មតាស៊ីឈ្នួលអីអញ្ចឹងហើយទៅពេលគាត់ទៅវិញទៅប្រាប់ខ្ញុំថាដោយសារគាត់នឹងអត់មានការងារធ្វើទេដោយសារឥឡូវគឺឈប់អស់ហើយទៅគាត់អត់មានលុយមានបីនៅចាយអីអញ្ចឹងណាហើយទៅគាត់ចង់ទៅផ្ទះវិញខំទិញសម្បត្តិហើយមកតែខ្លះមកឡានមកឡើង700ហ្នឹងហើយទៅអស់លុយអស់អីទៅតស៊ូហ្នឹងអស់ច្រើនហើយតស៊ូថាធ្វើម៉េចឲ្យបានទៅដោយសារគាត់ទៅវិញគុំធ្វើអីដែរនិស្សិតខ្មែររូបនេះបញ្ជាក់ថាទាំងលោកនិងអ្នកដំណើរផ្សេងទៀតនៅតែចង់ទៅប្រទេសកម្ពុជាវិញរហូតមានពលរដ្ឋជាង10នាក់មិនព្រមចាកចេញពីវាលយន្តហោះឡើយគឺតាំងពីព្រឹកព្រលឹមរហូតដល់យប់ថ្ងៃទី7ខែមេសាដោយពួកគាត់គិតថាក្រែងរដ្ឋាភិបាលផ្លាស់ប្ដូរចិត្តអនុញ្ញាតឲ្យយន្តហោះដឹកពួកគាត់វិលទៅកម្ពុជាវិញលោកស្លេសសាព្រីបន្តថាមូលហេតុដែលអ្នកខ្លះដាច់ខាតថាត្រូវតែវិលទៅកម្ពុជាវិញនោះព្រោះពួកគាត់ខ្លះគ្មានថវិកាសម្រាប់ធ្វើដំណើរត្រឡប់ទៅវិញនិងគ្មានថវិកាសម្រាប់ទិញអាហារបរិភោគនិងជួលកន្លែងស្នាក់នៅថ្មីក្រោយគ្មានការងារធ្វើហើយអ្នកខ្លះទៀតប្រឈមមុខនឹងផុតទិដ្ឋាការឬក៏វីសាស្នាក់នៅលោកឲ្យដឹងដែរថាចំណែកស្ថានទូតកម្ពុជាវិញក៏មិនបានជួយពួកគាត់គ្រប់គ្រាន់នោះដែរបើទោះបីជាពួកគាត់ស្នើសុំជំនួយក្តី
ยังก็แตะเตาคนไอ้ให้มาแทะกับแตะเตามือคือได้เป็นแต่โดยเฉพาะมีในเจียทามาขอบอาหารหรือก็ไอ้ตอนเป็ดได้ซายังมือเตาตั้งปีพิมพ์ซัลเป็นอย่างเงี้ยให้เราดัลใครที่เราดัลเป็นยุบเจ็ดเนื้อแต่อัดอย่างซึ่งไม่ได้ยำอัดเมียนจำเริกยำปะติงแต่เขาติงใบหรือคนไอ้เนี่ยหรือยำคนไอ้เนี่ยต่อแล้วติงไอ้ก่อนประมาณเนี่ยจิตดำเนี่ยนิสิตខ្មែរម្នាក់ទៀតគឺកញ្ញារ៉ម៉ាសាវ៉ារីតីអាយុ21ឆ្នាំនិយាយថានាងបានត្រឡប់ទៅស្នាក់នៅផ្ទះម្ដាយធម៌បណ្ដោះអាសន្នប៉ុន្តែនាងនៅតែចង់វិលត្រឡប់ទៅកម្ពុជាវិញទោះបីជារដ្ឋាភិបាលដាក់ឲ្យនាងនៅដាច់ដោយឡែក14ថ្ងៃក៏ដោយនិស្សិតរូបនេះរំពឹងថារដ្ឋាភិបាលនឹងពិចារណាឡើងវិញក្នុងការអនុញ្ញាតឲ្យពលរដ្ឋខ្មែរដែលជាប់គាំងនៅម៉ាឡេស៊ីនោះអាចធ្វើដំណើរចូលកម្ពុជានៅក្នុងពេលឆាប់ៗបំផុតព្រោះអីឥឡូវនៅម៉ាឡេគេឲ្យធ្វើការហើយទៅជាគេជួយទៅប្រជាជនគេអញ្ចឹងហើយយើងនៅបាទខ្ញុំកូនសិស្សអត់អីខ្ញុំបានបាយហ្វ្រីបានអីចឹងប៉ុន្តែអ្នកធ្វើការបាទត្រូវជួលផ្ទះត្រូវអីហើយអ្នកខ្លះធ្វើការដូចថាបានហូបតែមួយខែអញ្ចឹងហើយត្រូវបងថ្លៃភ្លើងឥឡូវគាត់បាក់ខ្លាំងហើយពេលបានថ្លៃតែថ្មហ្នឹងរៀងនិយាយរួមតម្លៃរៀងថ្លៃបន្តិចតែគាត់ដូចថាប្រមូលលុយប្រមូលអីទិញថ្លៃទឹកចិត្តទៅខ្មែរវិញអញ្ចឹងទោះបីវាថ្លៃមិនក៏ដោយតែត្រូវនៅcancel ភ្លាមអញ្ចឹងបាទអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងនិងប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី8ខែមេសាចំណែកមន្ត្រីស្ថានទូតកម្ពុជាប្រចាំនៅម៉ាឡេស៊ីបដិសេធនៅក្នុងការឆ្លើយតបជាមួយអាស៊ីសេរីដែលសួរនាំពីស្ថានភាពពលរដ្ឋខ្មែរនិងវិធានការក្នុងការជួយអន្តរាគមន៍សូមទោសបងមន្ត្រីយើងអត់ធ្វើការផងដោយសារនៅម៉ាឡេគេ lockdown អញ្ចឹងទៅខ្ញុំគ្រាន់ជា local staff ទេខ្ញុំក៏ចាំលើកទូរស័ព្ទពលរដ្ឋខ្មែរមានបញ្ហានេះអញ្ចឹងខ្ញុំមិនអាចឆ្លើយអីបានទេជាស្ដាយបងបាទទោះជាយ៉ាងណាស្ថានទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីប្រកាសលើទំព័រ Facebook ថាកាលពីវេលាម៉ោង 12 យប់ថ្ងៃទី 7 ខែមេសាមន្ត្រីស្ថានទូតបានចុះទៅសម្របសម្រួលផ្ទាល់ដល់ព្រលានយន្តហោះដើម្បីឲ្យពលរដ្ឋខ្មែរចំនួន11នាក់ចុងក្រោយដែលមិនបានវិលទៅកម្ពុជាវិញនោះឲ្យបានវិលទៅកាន់ទីកន្លែងដែលពួកគាត់កំពុងស្នាក់នៅបណ្ដោះអាសន្នសិនរងចាំរហូតមានការជូនដំណឹងជាថ្មីពីស្ថានទូតអំពាវនាវដល់ពលរដ្ឋឲ្យមានការយោគយល់អត់ធ្មត់និងប្រុងប្រយ័ត្នខ្ពស់ចំពោះសុខភាពកាលពីថ្ងៃទី 7 ខែមេសាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលធ្លាប់ប្រកាសថាកម្ពុជាតូចតែបេះដូងធំដោយក្លាហានទទួលស្វាគមន៍អ្នកដំណើរបរទេសទាំងកប៉ាល់ទឹកនិងយន្តហោះដោយមិនខ្លាចជំងឺឆ្លងនោះបានប្រកាសភ្លាមផ្អាកជើងយន្តហោះដឹកពលរដ្ឋខ្មែរ150នាក់ពីប្រទេសម៉ាឡេស៊ីលោកហ៊ុនសែនបញ្ជាក់ថាការផ្អាកនេះដើម្បីទប់ស្កាត់និងការពារជំងឺឆ្លង COVID-19 យើងអត់ដឹងថា150នាក់មានអ្នកណាខ្លះឆ្លងទេបន្ទាប់ពីនឹងទៅត្រូវធ្វើអីចឹងភ្នំពេញខ្លាចទៅជាសម្បុកជំងឺគួរឲ្យខ្លាចសង្ឃឹមថាបងប្អូននិងសាច់ញាតិមេត្តាយោគយល់ដល់ការលំបាករបស់ជាការលំបាករបស់ជីវិតដែលខ្ញុំគិតថាពេលវេលានេះវាមិនតាន់ស្លាប់ដោយចំនួនអពតទេកុំឆ្ងល់ពេកការសម្រេចរបស់លោកហ៊ុនសែននេះបានបណ្ដាលឲ្យមានការខកចិត្តនិងមានការរិះគន់យ៉ាងខ្លាំងពីប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលព្រមទាំងគណៈបកប្រឆាំងមន្ត្រីកម្មវិធីផ្នែកទេសន្តប្រវេសនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកឌីថេហូយ៉ាមានប្រសាសន៍ថារដ្ឋាភិបាលគួរតែថ្លឹងថ្លែងឲ្យបានច្បាស់លាស់អំពីផលប៉ះពាល់រវាងការអនុញ្ញាតឲ្យពលរដ្ឋខ្មែរចូលប្រទេសនិងការសុខចិត្តទុកឲ្យពួកគាត់នៅក្រៅប្រទេសបន្តទៀតលោកពិនិត្យឃើញថាប្រសិនបើពួកគាត់បន្តរស់នៅប្រទេសម៉ាឡេស៊ីទៀតគឺអាចប្រឈមបញ្ហាជាច្រើនដូចជាគ្មានប្រាក់ចំណូលចិញ្ចឹមជីវិតដោយសារតែគ្មានការងារធ្វើប្រឈមបញ្ហាផ្លូវច្បាប់ដោយសារតែផុតសុពលភាពលិខិតស្នាក់នៅនិងធ្វើការផលប៉ះពាល់ផ្លូវចិត្តខាតបង់ថវិកាដែលខំរកយ៉ាងលំបាកទម្រាំគ្រប់ទិញសម្បត្តិយន្តហោះនិងពិបាករកបន្ទប់ជួលស្នាក់នៅថ្មីក្នុងពេលរដ្ឋាភិបាលប្រទេសម៉ាឡេស៊ីដាក់បម្រាមគួរចរនៅក្នុងប្រទេសហើយបើប្រៀបធៀបអំពីការអនុញ្ញាតឲ្យគាត់ត្រឡប់មកចំនួនមនុស្ស150នាក់យើងរៀបចំផែនការក្នុងការការពារទៅថវិកាអស់ប្រមាណគ្រប់គ្នាសិតតែបង់ពន្ធចូលរដ្ឋនៅពេលដែលពលរដ្ឋមានបញ្ហាវាគួរតែយកអាលុយពន្ធទាំងអស់ហ្នឹងក៏ដូចជាកន្លងមកយើងឃើញថាចំនួនសប្បុរសធម៌អ្នកខ្លះរហូតដល់$50,000ចុះសម្រាប់ពលរដ្ឋត្រឹមតែ150នាក់គាត់រៀបចំក្នុងការដាក់ឲ្យនៅដល់ឡែកមានទុនធានពេទ្យទុនធានឧបករណ៍ទុនធានការតាមដាននិងការទទួលទំនុកបំរុងផ្នែកស្បៀងអាហារហ្នឹងយើងធ្វើកើតយើងគិតថាបើអនុញ្ញាតឲ្យគាត់មកពលរដ្ឋទាំង50នាក់ហ្នឹងអត់មានរងផលប៉ះពាល់អត់មានរងផលលំបាកគាត់រដ្ឋមានទូនទីមិនមែនទៅរដ្ឋមានកាតព្វកិច្ចក្នុងការឆ្លើយតបដើម្បីធានាទាំងអាយុជីវិតធានាទាំងសិទ្ធិសេរីភាពធានាទាំងសុខសុវត្ថិភាពរបស់ប្រជាពលរដ្ឋដែលត្រូវត្រឡប់មកវិញលោកលីថេហូយ៉ាស្នើសុំរដ្ឋាភិបាលពិចារណាឡើងវិញក្នុងការអនុញ្ញាតឲ្យពលរដ្ឋវិលចូលប្រទេសកម្ពុជានៅក្នុងគ្រាដ៏លំបាកនេះដើម្បីបង្ហាញពីការទទួលខុសត្រូវនិងការយកចិត្តទុកដាក់ចំពោះពលរដ្ឋនឹងមានកាតព្វកិច្ចក្នុងការការពារក្នុងការថែទាំក្នុងការគាំពារអញ្ចឹងគេមិនដែលហាមពលរដ្ឋ
ខ្លួនឯងមិនឲ្យចូលប្រទេសទេប្រទេសណាក៏ដោយប្រទេសណាដែរលោកសង្កេតមើលគេហាមតែជនបរទេសមិនឲ្យចូលដូចនៅប្រទេសថៃចឹងគេហាមជនបរទេសមិនឲ្យចូលស្រុកថៃប៉ុន្តែគេបើកឱកាសឲ្យជនជាតិថៃត្រឡប់ទៅស្រុកប្រទេសគេវិញអាហ្នឹងជាគោលការណ៍ទូទៅហើយក្នុងនាមរដ្ឋទទួលខុសត្រូវហើយឆ្លើយតបបំពេញកាតព្វកិច្ចជាអ្នកបម្រើសេវាផងជាអាណាព្យាបាលផងកាលពីថ្ងៃទី7ខែមេសាគណៈបកសង្គ្រោះជាតិក៏បានចេញសេចក្តីថ្លែងការណ៍សម្ដែងការសោកស្ដាយចំពោះការបដិសេធរបស់លោកហ៊ុនសែនដែលមិនទទួលយកពលរដ្ឋខ្មែរដែលមានបំណងចាកចេញពីប្រទេសម៉ាឡេស៊ីដែរគណៈបកប្រឆាំងមួយនេះចាត់ទុកការសម្ដែងរបស់លោកហ៊ុនសែនថាបង្ហាញពីភាពទន់ខ្សោយការមិនទទួលខុសត្រូវនិងជាទង្វើអមនុស្សធម៌មកលើពលរដ្ឋខ្លួនឯងដែលផ្ទុយពីមេដឹកនាំនៅលើពិភពលោកទាំងស្រុងដែលចាត់វិធានការជំនះពលរដ្ឋគេចេញពីប្រទេសដែលកំពុងតែមានការឆ្លងរីករាលដាលខ្លាំងនៃជំងឺ Covid-19 ដើម្បីសុវត្ថិភាពនិងសេចក្តីសុខពលរដ្ឋគណៈបកប្រឆាំងស្នើសុំមេដឹកនាំរបបក្រុងភ្នំពេញពិចារណាបើកផ្លូវឲ្យពលរដ្ឋខ្មែរអាចវិលចូលទៅកម្ពុជាវិញបានចា៎នេះខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីដោយអ្នកស្រីសុជីវីបានរៀបរាប់ឲ្យគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃទី7ខែមេសាសម្ដែងការសោកស្ដាយចំពោះអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសកម្មភាពរបស់លោកដែលមិនយកពលករខ្មែរចំនួន150នាក់ដែលនៅជាប់នៅប្រទេសម៉ាឡេស៊ីមកស្រុកកំណើតវិញបាទសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិចាត់ទុកទង្វើរបស់លោកហ៊ុនសែននេះថាជាការបង្ហាញនៅភាពទន់ខ្សោយការមិនទទួលខុសត្រូវនិងជាអំពើអមនុស្សធម៌លើពលរដ្ឋរបស់ខ្លួនដែលកំពុងរស់នៅភ័យខ្លាចក្នុងប្រទេសគេវិធានការរបស់លោកហ៊ុនសែននេះផ្ទុយទៅនឹងប្រទេសមួយចំនួនដែលបានជួលយន្តហោះទៅដឹកនាំយកពលរដ្ឋរបស់គេមកស្រុកកំណើតវិញបាទលោកហ៊ុនសែនកាលពីពេលថ្មីនេះថារដ្ឋាភិបាលនឹងប្រើប្រាស់ថវិកាដើម្បីព្យាបាលបរទេសណាដែលមានជំងឺ Covid-19 ហើយដែលកំពុងតែស្ថិតនៅក្នុងប្រទេសកម្ពុជាកន្លងមកលោកហ៊ុនសែនក៏ធ្លាប់ទទួលការរិះគន់យ៉ាងចាស់ដៃដោយសារតែលោកបានអនុញ្ញាតឲ្យកប៉ាល់ទេសចរបរទេសដែលមានមនុស្សប្រមាណជាង 2000 នាក់ចុះចូលចុះចតនៅកំពង់ផែព្រះសីហនុកាលពីប្រមាណ2ខែមុនហើយនឹងបន្តឲ្យជនជាតិចិនហូរចូលមកស្រុកខ្មែរបើទោះបីជាចិនជាប្រភពដើមនៃការរីករាលដាលនៃជំងឺ Covid-19 នេះក៏ដោយបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងលោកជំទាវមូសុខួរដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិតាក់ទងទៅនឹងប្រតិកម្មរបស់គណៈបកសង្គ្រោះជាតិហើយនឹងការអំពាវនាវទាំងឡាយរបស់គណៈបកសង្គ្រោះជាតិតាក់ទងទៅនឹងពលករឬមួយក៏ពលរដ្ឋខ្មែរដែលកំពុងតែជាប់គាំងនៅប្រទេសម៉ាឡេស៊ីនេះផងតាក់ទងទៅនឹងបញ្ហានៃប្រទេសកម្ពុជាដែលកំពុងតែប្រឈមមុខនឹងការរីករាលដាលនៃជំងឺ Covid-19 នេះផងបាទខ្ញុំបាទសូមជម្រាបសួរលោកជំទាវបាទចាសសូមជម្រាបសួរលោកជនច័ន្ទវត្តនិងសូមគោរពបងប្អូនជនរួមជាតិដែលកំពុងតែសាក់អាស៊ីសេរីចាសបាទមុននឹងជជែកគ្នាអំពីរឿងការងារសូមសួរសុខទុក្ខផ្ទាល់ខ្លួនបន្តិចមកលោកជំទាវពេលនេះមានសុខទុក្ខយ៉ាងណាដែរឬសូថាធ្វើដំណើរចុះឡើងហើយដល់ត្រឡប់ទៅវិញគេមិនឲ្យចូលផ្ទះកូនចៅផងឲ្យនៅឃុំខ្លួន4ដណ្ដប់ថ្ងៃផងឥឡូវឃុំខ្លួននឹងរួចផុតនៅហើយបានទៅជួបកូនចៅវិញនៅលោកជំទាវចានៅទេឥឡូវនេះខ្ញុំនៅម៉ារ៉ុកទីក្រុងរ៉ាបាសូមគោរពបងប្អូនជនរួមជាតិពីចម្ងាយនៅម៉ារ៉ុកនេះគេរដ្ឋាភិបាលប្រទេសម៉ារ៉ុកបានដាក់ឃុំប្រជាពលរដ្ឋទាំងអស់តាំងពីថ្ងៃទី1ខែចាមួយខែមិនមែន14ថ្ងៃទេ1ខែចាតាំងពីថ្ងៃទី20ខែមិថុនារហូតដល់ថ្ងៃទី20ខែមេសាចាហើយគឺនៅគេតឹងរឹងមែនទែនគេប៉ុន្តែប្រជាពលរដ្ឋគេព្រោះគេស្ដាប់នៅព្រះរាជសារនៃព្រះមហាក្សត្រដែលជាអ្នកដឹកនាំរដ្ឋាភិបាលប្រទេសម៉ារ៉ុកមានហើយនៅចិត្តដល់ពេលរ៉ាម៉ាដានផងដូចជាប្រទេសកម្ពុជាយើងដែរដូច្នេះខ្ញុំមើលស្ថានភាពទាំងប្រទេសកម្ពុជាយើងដែលនឹងចូលទៅដល់ចូលឆ្នាំប្រពៃណីខ្មែរយើងផងហើយរ៉ាម៉ាដាននៅប្រទេសម៉ារ៉ុកនឹងគឺការចាត់វិធានការបាទរ៉ាម៉ាដាននឹងសូមបើកវងកញ្ចក់បន្តិចរ៉ាម៉ាដាននឹងគឺជាពិធីមួយរបស់អ្នកសាសនិកអ៊ីស្លាមដែលគេតមអាហារចំនួន1ខែនៅពេលថ្ងៃគេអាចញ៉ាំអាហារវិញបានលុះត្រាតែថ្ងៃលិច
ឬមួយក៏មុនព្រះអាទិត្យរះបាទនេះគេហៅថា Ramadan ឬ Ramadan ចាកុំភ្លេចថានៅម៉ារ៉ុកគឺ 99.99 គឺកាន់សាសនាអ៊ីស្លាមចាអញ្ចឹងខ្ញុំឃើញថារឿងនេះគឺជារឿងដែលប៉ះពាល់ទៅដល់យើងទាំងអស់គ្នាហើយទាំងអស់គ្នាទូទាំងសកលលោករួមចំណែកនៅក្នុងការទទួលខុសត្រូវទៅលើជីវិតផ្ទាល់ខ្លួនយកផងទៅលើជីវិតនៃប្រជាពលរដ្ឋយើងគ្រួសារយើងហើយបើជាថ្នាក់ដឹកនាំជារដ្ឋាភិបាលជារាជរដ្ឋាភិបាលមានការទទួលខុសត្រូវនៅចំពោះមុខជាតិនិងចំពោះមុខសមាគមសហគមន៍អន្តរជាតិដូច្នេះខ្ញុំសូមបញ្ជាក់ថានៅពេលនេះទោះបីមានសុខភាពល្អក៏ដោយក៏ប៉ុន្តែនៅតែអារម្មណ៍យើងគិតខ្វល់ខ្វាយទៅដល់ការងាយរងគ្រោះការជំងឺរាតត្បាតនេះធំណាស់ដូច្នេះវិធានការអ្វីដែលរដ្ឋាភិបាលដាក់មកឲ្យយើងគឺយើងជាវិធានការសុខភាពសុខាភិបាលយើងត្រូវតែគោរពតែជាមួយគ្នានេះដែរនៅក្នុងគោលការណ៍នៃរដ្ឋាភិបាលប្រឈមមុខនឹង COVID-19 គោលការណ៍ណាក៏ដោយគឺត្រូវតែទី1យកសុខភាពប្រជាពលរដ្ឋជាធំទី2យកសេដ្ឋកិច្ចឆ្លើយតបនឹងសេដ្ឋកិច្ចនៃប្រជាពលរដ្ឋហើយនឹងទី3ជាមួយគ្នានេះដែរគឺយកសិទ្ធិសេរីភាពដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសនីមួយៗជាធំនៅក្នុងការប្រយុទ្ធនឹង COVID-19 នេះប្រជាពលរដ្ឋគ្រប់រូបត្រូវការសិទ្ធិទទួលបានព័ត៌មានជាក់ស្ដែងហើយព័ត៌មានដ៏ជាក់លាក់ជាវិទ្យាសាស្ត្រទី2ត្រូវតែប្រជាពលរដ្ឋនីមួយៗត្រូវតែមានលទ្ធភាពនៅក្នុងការចិញ្ចឹមជីវិតបន្តសេដ្ឋកិច្ចហើយនឹងទី3នៅក្នុងការជជែកឲ្យបានរកដំណោះស្រាយជូនទៅដល់ប្រទេសជាតិប្រជាពលរដ្ឋមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការជជែកធ្វើជា debate ការចាត់សន្ទនាគ្នាជាសាធារណៈដោយអត់មានត្រូវចាក់ចងចូលពន្ធនាគារណាទេហើយសំខាន់បំផុតគឺប្រជាពលរដ្ឋត្រូវមានសិទ្ធិធ្វើជំរើសនៅក្នុងការវិលត្រឡប់មកមាតុភូមិរបស់ខ្លួនវិញតែខ្ញុំនៅពេលនេះជាឧទាហរណ៍មួយល្អណាស់ខ្ញុំនៅប្រទេសម៉ារ៉ុកនេះខ្ញុំកាន់ passport អាមេរិកពេលព្រោះខ្ញុំមានសញ្ជាតិ2ចាហើយរដ្ឋាភិបាលនៃសហរដ្ឋអាមេរិកក៏ដូចរដ្ឋាភិបាលនៃប្រទេសដទៃទៀតគេបានរៀបចំតាមស្ថានទូតនៃសហរដ្ឋអាមេរិករៀបចំវិជើងកប៉ាល់ហោះឲ្យយើងខ្ញុំជាសាសនាក៏ដោយឲ្យធ្វើមាតុភូមិនិវត្តទៅចោះដោយសុវត្ថិភាពជាជំរើសរបស់យើងហើយជំរើសរបស់ខ្ញុំនៅម៉ារ៉ុកពីព្រោះខ្ញុំមានកូនខ្ញុំមានគ្រួសារខ្ញុំនៅម៉ារ៉ុកសុវត្ថិភាពរបស់ខ្ញុំនៅពេលនេះគឺនៅម៉ារ៉ុកបាទមិនបើមិនទេបើសិនជាខ្ញុំមានសិទ្ធិគ្រប់គ្រាន់វិលទៅប្រទេសកម្ពុជាវិញសុវត្ថិភាពរបស់ខ្ញុំគឺនៅប្រទេសកម្ពុជាប៉ុន្តែបងប្អូនជ្រាបស្រាប់ហើយសុវត្ថិភាពរបស់ខ្ញុំគេចោទពួកខ្ញុំជាឧទាមផងជាជនក្បត់ជាតិផងមិនត្រឹមតែប្រឈមមុខប្រហែលអត់ប្រឈមមុខនឹង COVID-19 នេះពីព្រោះនៅប្រទេសកម្ពុជាយើងតួលេខនៃ COVID-19 ទាបទេប៉ុន្តែប្រឈមមុខនឹងពន្ធនាគារព្រៃសរធ្ងន់ជាងបាទលោកជំទាវលោកជំទាវបើស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលលោករារាំងមិនអោយហាម5មិនអោយពលរដ្ឋខ្មែរ150នាក់ពីប្រទេសម៉ាឡេស៊ីនឹងចូលប្រទេសកម្ពុជាវិញនឹងលោកប្រៀបធៀបនឹងថារបបខ្មែរក្រហមរបបប៉ុលពតថាឲ្យទ្រាំអីមិនបានប៉ុណ្ណឹងប៉ុលពតពិបាកជាងនឹងផងតើការយកជាទូទៅយើងតែងតែឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែយកស្ថានភាពនៅពេលដែលប្រជាពលរដ្ឋត្អូញត្អែមិនមានសិទ្ធិសេរីភាពមិនមានការហូបចុកត្រឹមត្រូវជីវភាពមិនគ្រប់គ្រាន់អីជាដើមលោកតែងតែរំលឹកថាឲ្យទៅប្រៀបធៀបទៅនឹងរបបខ្មែរក្រហមរបបគ្រប់គ្រងដោយប៉ុលពតនឹងតើលោកជំទាវគិតថាមកដល់សម័យនេះហើយសតវត្សទី21នេះហើយគួរតែប្រៀបធៀបការលំបាកនឹងទៅរបបប៉ុលពតនឹងដែរទៅទេជាពិសេសនឹងគឺប្រៀបធៀបទៅនឹងរបបមួយដែលធ្លាក់ទៅដល់0នឹងយកអ្វីក៏ដោយចុះប្រៀបនៅលេខ0នឹងនៅតែបន្តធ្វើបែបនឹងបានតទៅទៀតទេតែអត់ទេផ្ទុយទៅវិញលោកហ៊ុនសែនដែលជាប្រកាសថាខ្លួនគាត់ជាអ្នកដឹកនាំរដ្ឋាភិបាលរបស់គាត់នោះគាត់ត្រូវតែជៀសវាងបំផុត
ប្រើពាក្យយកការប្រៀបធៀបជាមួយនឹងខ្មែរក្រហមទុយទៅវិញត្រូវតែយករដ្ឋធម្មនុញ្ញនៃប្រទេសជាណាចក្រកម្ពុជាយកមកជាធ្វើជាគោលការណ៍នៅក្នុងការរៀបចំនៅវិធីទាំងឡាយយន្តការទាំងឡាយដំណោះស្រាយទាំងឡាយសម្រាប់ដោះស្រាយជូនប្រទេសប្រជាពលរដ្ឋនៅពេលនេះក៏ដូចជាពេលណាក៏ដោយយើងអត់ចង់ឃើញយើងអត់ចង់ត្រឡប់ទៅខ្មែរក្រហមវិញទេតែលោកហ៊ុនសែនចង់ត្រឡប់ទៅខ្មែរក្រហមវិញនឹងជារឿងរបស់គាត់តែពលរដ្ឋខ្មែរយើងបានឆ្លងផុតហើយខ្ញុំជឿជាក់ថាលោកហ៊ុនសែនគាត់ចង់មានប្រសាសន៍អញ្ចឹងឯងគាត់ចង់មានប្រសាសន៍ថាគាត់អត់មានវិធានការគ្រប់គ្រាន់ជាពិសេសវិធានការសេដ្ឋកិច្ចនៅក្នុងកញ្ចក់សេដ្ឋកិច្ចដើម្បីជួយប្រជាពលរដ្ឋយើងដោះស្រាយនឹងផលប៉ះពាល់នៃពី COVID-19បាទលោកជំទាវតាក់ទងទៅនឹងការដែលលោកនាយករដ្ឋមន្ត្រីហាមមិនអោយពលរដ្ឋខ្មែរមកកប៉ាល់ហោះនឹងចូលប្រទេសកម្ពុជាវិញនឹងគឺជាការដូរចិត្តចុងក្រោយយ៉ាងលឿនជាទីបំផុតយើងទាំងអស់គ្នាឮហើយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទទួលការកោតសរសើរនៅពេលដែលប្រទេសដទៃទៀតនឹងកំពុងតែរិះរោចមធ្យោបាយជំលះអ្នកដែលនៅកប៉ាល់ Westerdam នឹងធ្វើយ៉ាងណាឲ្យមានសុវត្ថិភាពជៀសវាងកុំឲ្យការឆ្លងអីជាដើមនឹងលោកបើកចិត្តទូលាយមែនទែនប្រឡែងទាំងមកកប៉ាល់នឹងដើម្បីចូលមកប្រទេសកម្ពុជាទៅហើយនៅតែបន្តឲ្យជនជាតិចិនឲ្យចូលមកក៏ដោយក៏ប៉ុន្តែទីបំផុតលោកចាប់ផ្ដើមដូរចិត្តភ្លាមអំពេចការដែលដូរចិត្តភ្លាមនេះគឺបន្ទាប់ពីតាមពិតអំបញ្ញមិញនេះខ្ញុំបានស្ដាប់ការមានយោបល់របស់លោក Detail យ៉ានឹងថាគ្មានប្រទេសណាមួយនៅលើពិភពលោកដែលគេមិនអោយពលរដ្ឋខ្លួនចូលមកប្រទេសកម្ពុជាប្រទេសខ្លួននោះទេក៏ប៉ុន្តែការពិតនឹងមានមុននឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសមិនអោយពលរដ្ឋខ្មែរ150នាក់ចូលប្រទេសកម្ពុជាវិញនឹងមានចិននឹងប្រកាសអញ្ចឹងដែរលោកជំទាវផែជាចាំហើយនៅពេលដែលយន្តហោះដឹកជនជាតិចិនជាង100នាក់ចេញពីប្រទេសកម្ពុជាឆ្ពោះទៅប្រទេសចិននឹងកំពុងតែនៅលើលំហអាកាសនៃប្រទេសឡាវនៅឡើយនឹងចិនប្រកាសថាមិនអោយចូលស្រុកទេក៏កប៉ាល់ហោះនឹងវិលចូលប្រទេសកម្ពុជាវិញបន្ទាប់ពីនឹងមកប្រហែលថ្ងៃមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ហាមអញ្ចឹងដែរដូច្នេះការដែលដូរចិត្តនេះគឺជាការដូរចិត្តដែលរៀនតាមមហាមិត្តចិនរបស់លោកនឹងឬមួយក៏ជាការពិតនឹងដូចដែលលោកមានប្រសាសន៍ថាកាលពីលោកឲ្យកប៉ាល់ Westerdam ចូលមកកប៉ាល់នឹងកាលនឹងស្ថានភាពរីករាលដាលវាមិនទាន់ណាស់ណាឥឡូវនឹងវាឃើញតែណាស់ណាហើយលោកក៏ដូរចិត្តវិញតើលោកជំទាវគិតថាបែបណាដែរការដូរចិត្តរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះការដូរចិត្តនេះយើងប្រៀបធៀបតាមពី Westerdam ហើយនឹងកប៉ាល់មួយទៀតដែលមកពីហាណូយពេលនោះកំពុងរាជបាតសំខាន់ធ្ងន់ណាស់ពេលនោះវូហានកំពុងរៀបបាតធំណាស់ប៉ុន្តែជាមួយគ្នានេះដែរយើងមើលកលៈទេសៈនៅពេលនោះរឿងនយោបាយនៅពេលនោះគឺលោកហ៊ុនសែនកំពុងតែជាប់ជាមួយនឹង EPA ចាអើខែ2ពាក់កណ្ដាលខែ2ចាដូច្នេះ EPA គេបានប្រកាសរឿង EPA ដូច្នេះនៅពេលនោះលោកហ៊ុនសែនគាត់ត្រូវតែធ្វើយុទ្ធដំណេកគាត់ត្រូវតែរកវិធីមួយហើយយករឿង COVID-19 នេះធ្វើជារឿងនយោបាយចាហើយនៅពេលនេះគាត់រួចខ្លួននៅ EBA គេអាចគាត់ថាគេផ្លេច EBA ហើយគាត់ត្រូវដោះយ៉ាងម៉េចគាត់ត្រូវដោះខ្លួនគាត់កុំឲ្យពាក់ព័ន្ធកុំយកគាត់អត់មានសមត្ថភាពឬមួយក៏អត់មានលទ្ធភាពឬមួយក៏គាត់អត់មានចិត្តសិលគុណធម៌ពិតប្រាកដដែលគាត់បានបង្ហាញជាមួយនឹងអ្នកដទៃនោះចំពោះប្រជាពលរដ្ឋនេះជាការខុសធ្ងន់ណាស់ក៏ប៉ុន្តែទោះបីជាយ៉ាងនេះក៏ដោយយើងមិនចង់ឲ្យមានការឆ្លៃឆ្លងគ្នានឹងកំហុសនេះទេយើងគិតអំពីសុវត្ថិភាពនៃពលរដ្ឋយើងជាពិសេសពលករចំណាក់ស្រុកយើងដែលលោកបានខិតខំយកជីវិតរបស់លោកយកទៅជួយសេដ្ឋកិច្ចនេះកុំភ្លេចណាអ្វីជាពលករចំណាក់ស្រុកជួយសេដ្ឋកិច្ចជាពិសេសសេដ្ឋកិច្ចនៅគ្រួសារបំណុលឪពុកម្ដាយជាសេដ្ឋកិច្ចរបស់ម៉ាឡេសេដ្ឋកិច្ចរបស់ថៃសេដ្ឋកិច្ចរបស់កូរ៉េសេដ្ឋកិច្ចខ្មែរយើងហើយនឹងជួយឲ្យដោះភាពក្រីក្របានជាទំហំធំណាស់มันគួរហើយបំភ្លេចនៅគុណដ៏ធំធេងនៃក្មួយយើងដូច្នេះមិនទាន់ខុសពេលទៅខាត់ពេលទេអត់ចង់ឈ្នះអត់ចង់ចាញ់ជាមួយនឹងអ្នកណាទេសូមឲ្យក្មួយមានសុវត្ថិភាពឲ្យមានហើយត្រឡប់មកប្រទេសកម្ពុជាយើងវិញហើយវិធានការដើម្បីទប់ស្កាត់កុំឲ្យមានការរាតត្បាតឆ្លងជំងឺមេរោគCOVID-19 នេះងាយស្រួលណាស់ពីព្រោះ
ខ្ញុំសូមនៅពេលនេះសរសើរទៅដល់មន្ត្រីនៃក្រសួងសុខាភិបាលនិងមន្ត្រីនានាដែលយកជីវិតរបស់ខ្លួនយកមកដាក់នៅក្នុងជួរមុខហើយមានវិធានការរដ្ឋាភិបាលមួយចំនួនក៏យើងកោតសរសើរដែរដោយដែលរៀបចំឲ្យមានសាលារៀនរៀបចំឲ្យមានអូតែដើម្បីជួយឲ្យដាក់នៅក្នុងបន្ទប់នៅទីកន្លែង14ថ្ងៃហ្នឹងមិនក៏ចាត់វិធានការហ្នឹងទៅយុគហូតែលនៅទីនៅកណ្ដាលរាជធានីភ្នំពេញមិនក៏មិនប្រើទៅមិនក៏តាំងពីពួក Westerdam មានជាងរាប់រយនាក់ដែលលោកអភិបាលរាជធានីភ្នំពេញយកទៅដាក់នៅសុខានោះហើយឲ្យគេដើរលេងពេញមករាជធានីភ្នំពេញមិនធ្វើកើតឥឡូវពលរដ្ឋយើងសោះ150នាក់គាត់ទៅហួយជុំខ្ញុំយល់ឃើញថាគួរលោកហ៊ុនសែនបើកចិត្តទៅលោកចលីនៅពេលនេះបានយើងអាចដាក់យើងវិនិច្ឆ័យមើលឃើញឲ្យច្បាស់តែយើងចង់លោកជំទាវរំលឹកអំពីភ្ញៀវទេសចរប្រមាណ 2000 នាក់នឹងយកទៅដាក់នៅអូតែលលំដាប់ផ្កាយ4ផ្កាយ5ឯនោះនៅឯក្រុងភ្នំពេញហើយដឹកឡាននឹងដើរកំសាន្តពេញទីក្រុងទៀតហើយមានរហូតដល់សវាយក្រុងមានរហូតដល់កលិតសតរដ្ឋមន្ត្រីដើម្បីទទួលពួកគាត់នឹងដើម្បីឲ្យបានដើរទេសចរនៅប្រទេសកម្ពុជាដោយឡែកខ្មែរ150នាក់នឹងវិញត្រូវបញ្ជូនទៅវិញហើយលោកជំទាវមានប្រសាសន៍ហើយបើយើងឃើញពួកគាត់បង្ហោះនៅតាមបណ្ដាញសង្គម Facebook នឹងអ្នកខ្លះយំស្រែកទ្រហោយំអីជាដើមនឹងមើលទៅគួរឲ្យអាណោចអាធំណាស់ក៏ប៉ុន្តែខ្ញុំចង់ងាកមកចំណុចនេះវិញលោកជំទាវប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាចការដែលពលករឬមួយក៏ខ្មែរនៅក្រៅស្រុកនឹងនាំជំងឺ COVID-19 នឹងចូលប្រទេសកម្ពុជាវិញហេតុអីមិនទប់ទល់តែអ្នកកប៉ាល់ហោះ150នាក់ហ្នឹងពលករខ្មែរដែលនៅជាប់ព្រំដែននឹងធ្វើដំណើរឆ្លងកាត់ផ្លូវគោកមកដល់ពេលនេះមានដំណឹងមកថាប្រមាណ 5-6 ម៉ឺនដែរហេតុអីក៏ការទប់ស្កាត់នឹងមិនស្មើគ្នាអញ្ចឹងចូលពីបរទេសដូចគ្នាដែរលោកជំទាវនេះបង្ហាញឲ្យឃើញថាការព្រួយបារម្ភរបស់យើងនៅប្រសិទ្ធភាពនៃគណៈកម្មការជាតិប្រយុទ្ធនឹង COVID-19 ដែលលោកហ៊ុនសែនជាប្រធាននៃគណៈកម្មការនោះណាដូច្នេះយើងសួរទៅវិញមុននឹងយើងសួរទៅវិញហេតុអីតើគោលការណ៍នៃគណៈកម្មការជាតិប្រយុទ្ធនឹង COVID-19 នេះជាគោលការណ៍ឈលលើអ្វីអត់មិនអាចឲ្យមានការរើសអើងបានទេមិនអាចទុកថារឿងនេះដោយឡែកបានទេជាគោលការណ៍គឺគោលការណ៍ហើយចាពីព្រោះ COVID-19 គេអត់មានហើយមេរោគហ្នឹងក៏អត់មានគិតថាទៅលើនេះទៅលើប៉ះអ្នកនេះប៉ះអ្នកនោះទេគឺប៉ះអ្នកណាក៏ប៉ះដែរដូច្នេះគោលការណ៍នេះមិនអាចឲ្យមានការរើសអើងបានទេនេះគឺជាការរើសអើងសិក្សាចឹងហើយបានហេតុអ្វីបានលោកហ៊ុនសែនគិតមិនបានដល់គ្រប់ជ្រុងជ្រោយនោះខ្ញុំក៏មិនដឹងដែរឲ្យសួរគាត់ទៅក៏ប៉ុន្តែអ្វីដែលយើងមើលឃើញច្បាស់លាស់ណាអ្វីដែលពាក់ព័ន្ធជាមួយនឹងជនជាតិបរទេសគាត់អនុគ្រោះបានក៏ប៉ុន្តែជាមួយនឹងពលរដ្ឋខ្មែរយើងគាត់មិនអនុគ្រោះទេហើយខ្ញុំមានការសោកស្ដាយយើងមានការសោកស្ដាយទៀតដែលនៅថ្ងៃនេះបានចាប់ចងហើយយប់មែនទេនៅយប់នៅស្រុកខ្មែរនោះបានចាប់អ្នកកសែតអ្នក Facebook ម្នាក់ទៀតហើយតែគាត់លើកពីសម្ដីប្រសាសន៍របស់លោកហ៊ុនសែនសុទ្ធសាធអំពីរឿងម៉ូតូដុបបើសិនជាអត់មានថវិកាទេលក់ម៉ូតូទៅទិញអង្គច្រកឆ្នាំងទៅហើយឥឡូវគាត់ជាប់នៅពន្ធនាគារនេះជាការសោកស្ដាយបំផុតហើយនេះជាការខ្វះនៅការទទួលខុសត្រូវហើយមិនគួរណាស់ឡើយមានការយុទ្ធនាការរបៀបនេះចំពោះអ្នកដែលបញ្ចេញមតិតាម Facebook ទេហើយដូចតែខ្ញុំបានអញ្ចឹងហើយបាទខ្ញុំចាប់ផ្ដើមនិយាយអំពីគោលនៅក្នុងរឿង COVID-19 នេះយើងត្រូវមានគោលការណ៍ច្បាស់លាស់ណាស់គឺការផ្ដល់ព័ត៌មានហើយនឹងជាពិសេសនៅក្នុងការទទួលបានព័ត៌មានហើយនឹងជាពិសេសទៅទៀតមានការបញ្ចេញយោបល់ដោយស្ថាប័ននេះមិនគួរណាមានការអត់ទេបាទលោកជំទាវខ្ញុំបាទដឹងហើយថាទូនីតិរបស់ខាងគណៈបកប្រឆាំងនឹងគឺមើលការដែលប្រតិបត្តិមិនបានត្រឹមត្រូវមានការចន្លោះខ្វះខាតនឹងដើម្បីលើកជាមតិរិះគន់កសាងកែលម្អនឹងឡើងវិជាទូនីតិរបស់គណៈបកប្រឆាំងនឹងហើយក៏ប៉ុន្តែស្ថិតក្នុងដំណាក់កាលនេះក្រៅតែពីចេញសេចក្តីថ្លែងការណ៍ដើម្បីលើកស្ទួយសិទ្ធិមនុស្សលើកស្ទួយជីវភាពប្រជាពលរដ្ឋអីនឹងជាដើមនឹងហើយរិះគន់រដ្ឋាភិបាលនឹងតើគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសពេលនេះភាគច្រើននឹងតើអាចធ្វើអ្វីខ្លះទៀតដើម្បីជួយស្ដារសភាពការក្រៅតែពីចេញសេចក្តីថ្លែងការណ៍ឬមួយក៏
ចេញមតិរិះគន់នេះតើអាចធ្វើអ្វីបានខ្លះទៀតជាពិសេសចំពោះពលករទាំង150នាក់នៅម៉ាឡេស៊ីនេះជាដើមតើអាចធ្វើអ្វីខ្លះទៀតដើម្បីជួយពួកគាត់ដោយផ្ទាល់តែម្ដងដោយផ្ទាល់យើងបានសំទោសយើងមិនត្រឹមតែលោកចាន់បတ်យើងមិនមែនមានសេចក្តីថ្លែងការណ៍ត្រឹមតែការរិះគន់ទេខ្ញុំចង់លើកបន្តិចទៅសេចក្តីថ្លែងការណ៍របស់យើងបាននិយាយអំពីបានផ្ដល់អនុសាសន៍ជាកញ្ចក់សេដ្ឋកិច្ចមាន4ចំណុចសំខាន់ដើម្បីប្រយុទ្ធនឹង COVID-19 សេដ្ឋកិច្ចពីព្រោះលោកប្រធានស្រីទីសំរងស៊ីគឺជាអ្នកសេដ្ឋកិច្ចដូច្នេះអចិន្ត្រៃយ៍គណៈកម្មការអចិន្ត្រៃយ៍របស់យើងបានគិតច្បាស់លាស់ហើយបានផ្ដល់ជាអនុសាសន៍ដូច្នេះតួនាទីនៃគណៈបក្សសង្គ្រោះជាតិជាអ្នកប្រឆាំងមិនកាន់រដ្ឋាភិបាលនោះក៏យើងមានតួនាទីមួយនៅក្នុងការផ្ដល់នៅអនុសាសន៍ច្បាស់លាស់សេដ្ឋកិច្ចណាចានៅក្នុងនោះមានកម្មវិធីថវិកាជាតិដើម្បីជួយទៅដល់កម្មករនៅក្នុងនោះក៏មានកម្មករចំណាក់ស្រុកដែរឲ្យគាត់មានសេដ្ឋកិច្ចរបស់គាត់កុំឲ្យបាត់បង់ការងារបើសិនជាបាត់បង់ការងារថវិកាជាតិនឹងយកមកប្រើដើម្បីជួយគាត់នៅក្នុងការបង់ថ្លៃផ្ទះនៅក្នុងការបង់ឲ្យធានាថាបានទទួលនៅថវិកាប្រចាំថ្ងៃប្រចាំខែហើយលើសពីនេះទៅទៀតរឿងថ្លៃទឹកថ្លៃភ្លើងលើសពីនេះទៅទៀតមានជូនទៅដល់អ្នកអាជីវករតូចតាចបស៊ីផ្សារទាំងប្រមាណលើសពីនេះទៅទៀតមានការរៀបឲ្យមានបិទឲ្យមានជួយបំណុលនៃកសិកររបស់យើងនេះគឺជាការផ្ដល់ជូនទៅដល់វិធានការច្បាស់លាស់សេដ្ឋកិច្ចដែលជាជំនាញនៃលោកប្រធានស្ដីទីសំរងស៊ីច្បាស់លាស់ទៅទៀតនៅក្នុងយើងជានៅអ្នក150នាក់នៅម៉ាឡេស៊ីនេះយើងមិនអាចធ្វើអ្វីក្រៅតែពីធ្វើសំណូមពរជូនទៅដល់រដ្ឋាភិបាលចំពោះអ្នក150នាក់នេះតែចំពោះពលករចំណាក់ស្រុកដទៃទៀតយើងមានក្រុមយើងដូចជានៅប្រទេសថៃពួកយើងខ្ញុំនៅប្រទេសថៃក៏ត្រូវមានការទទួលរងគ្រោះដែរឯចំពោះយើងខ្ញុំវិញតែជាគណៈបកយើងមានការទទួលខុសត្រូវជាថវិកាជូនទៅដល់សមាជិករបស់យើងខ្ញុំទំហំនៃពលករចំណាក់ស្រុកធំធេងណាស់ដែលជាមួយគ្នានេះដែរអញ្ចឹងហើយបានយើងនិយាយអំពីការចូលរួមជាមួយគ្នាជាមួយហើយយើងត្រៀមខ្លួនជាគណៈបក្សសង្គ្រោះជាតិបានត្រៀមខ្លួនដើម្បីចូលរួមសហការជាមួយនឹងស្ថាប័នជាតិស្ថាប័នអន្តរជាតិអង្គការសង្គមស៊ីវិលនៅក្នុងការប្រយុទ្ធនឹង COVID-19បាទលោកជំទាវខ្ញុំបាទទើបនឹងបានឮដំណឹងថាមានក្រុមហ៊ុនមួយចំនួននៅឯសហភាពអឺរ៉ុបនេះតាក់ទងទៅនឹងរឿង EBA ទៅវិញលោកជំទាវមានក្រុមហ៊ុនមួយចំនួននៅឯសហភាពអឺរ៉ុបហ្នឹងគេក៏ប្រជុំគ្នាហើយគេលើកសំណើថាគួរតែសហភាពអឺរ៉ុបហ្នឹងពន្យាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ 20% ពីកម្ពុជាហ្នឹងដែលហេតុថាវាប្រទេសកម្ពុជាហ្នឹងកំពុងតែដូចជាពិភពលោកដែរកំពុងតែមានបាត់ជំងឺរីករាលដាល COVID-19 នេះលោកជំទាវគិតថាតើគួរតែពន្យាការដកប្រព័ន្ធអនុគ្រោះពន្ធពីប្រទេសកម្ពុជានឹងដែរទេដែលកម្ពុជាហើយនិងពិភពលោកទាំងមូលកំពុងតែខ្វល់ខ្វាយអំពីរឿង COVID-19 នេះគួរតែមិនគួរដាក់ទណ្ឌកម្មដល់កម្ពុជាទេអ្វីត្បិតតែស្ថានភាពប្រជាធិបតេយ្យស្ថានភាពគោរពសិទ្ធិមនុស្សនៅមិនទាន់កែលម្អឡើយក៏ដោយចុះចំពោះទស្សនៈផ្ទាល់របស់លោកជំទាវវិញខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតនៅក្នុងការដក 20% EBA ដក 20% ហ្នឹងមិនមែនជាទណ្ឌកម្មទេពីសហភាពអឺរ៉ុបលើរដ្ឋាភិបាលលោកហ៊ុនសែនទេជាការដែលរដ្ឋាភិបាលលោកហ៊ុនសែនមិនបានបំពេញលក្ខខណ្ឌនៃ EBA គឺច្បាស់ណាស់រឿងសិទ្ធិមនុស្សរឿងដោះលែងលោកប្រធានកឹមសុខាឥឡូវជួយគ្នាទៅវិញទៅមកទៅដោះលែងលោកប្រធានកឹមសុខាទៅចា៎ឥឡូវឈប់ចាប់ចងប្រជាពលរដ្ឋជាពិសេសបង្ហាញឲ្យគេឃើញថានៅរឿង COVID-19 នោះមានគេចាក់ត្រូវរងគ្រោះ100នាក់ទៅហើយដោយសាររឿងការបញ្ចេញមតិនៅ COVID-19 នេះទៅយើងគេនៃគណៈបក្សសង្គ្រោះជាតិសូមបញ្ជាក់ជាថ្មីម្ដងទៀតយើងមិនបានជំរុញឲ្យសហភាពអឺរ៉ុបដាក់ទណ្ឌកម្មអ្វីទៅដល់ពលករយើងទេក៏ប៉ុន្តែយើងត្រូវតែការពារនៅអ្វីដែលជាសិទ្ធិអ្វីដែលជាហេតុបើយើងនិយាយពីសិទ្ធិនៅក្នុងការទៅបញ្ចេញមតិសំខាន់ណាស់
ហើយផ្ទុយទៅវិញយើងជាអ្នករងគ្រោះឥឡូវយើងសូមឲ្យមានដោះលែងសកម្មជនយើងក៏8រូបហើយឥឡូវនៅព្រៃសរឲ្យម្សិលមួយថ្ងៃយើងបានលើអាស៊ីសេរីហើយយើងតាមសកម្មជនយើងទាំងអស់ដែលនៅជាប់នៅពន្ធនាគារព្រៃសរហ្នឹងហើយចាក់គាត់តាំងពីគាត់មានជំងឺបេះដូងរហូតដល់គាត់រងស្លាប់ពាក់កណ្ដាលខ្លួនហើយអូសគាត់ពីស្វាយរៀងទៅដល់តុលាការភ្នំពេញទៅដាក់ទៅស៊ើបសួរអីទៅឲ្យមានចម្លើយអីណាថានឹងគឺជាការមួយដែលមានយុត្តិធម៌ទេមានសិលធម៌ទេចំពោះពលរដ្ឋខ្លួនឯងនេះដូច្នេះទោះបីគណៈបក្សសង្គ្រោះជាតិអំពាវនាវដល់សហគមន៍អឺរ៉ុបជាប៉ះណាអំពាវនាវដល់សហគមន៍អឺរ៉ុបឲ្យកុំឲ្យប៉ះពាល់ទៅដល់រឿង EBA ឲ្យកម្មករយើងឲ្យរោងចក្រមានដំណើរការក៏ប៉ុន្តែទង្វើប៉ះពាល់ទង្វើដែលពាក់ព័ន្ធជាមួយនឹងការរំលោភសិទ្ធិមនុស្សជាទុកឲ្យជួនទៅលើលោកហ៊ុនសែនលោកដោះស្រាយជាមួយនឹងសហភាពអឺរ៉ុបចោះបាទខ្ញុំបាទអរគុណលោកជំទាវដែលតែខ្ញុំបាទមានព័ត៌មានថ្មីច្រើនទៀតសូមសង្ខេបជាមួយនឹងលោកជំទាវតែត្រឹមនេះសោះហើយសូមអរគុណលោកជំទាវជាថ្មីម្ដងទៀតហើយសូមជូនពរឲ្យមានសុខភាពល្អឲ្យឆ្លងផុតពីគ្រោះកាចនៃជំងឺរាតត្បាតជាសកលនេះបាទសូមជម្រាបលាតែត្រឹមនេះបាទចុងក្រោយលោកច័ន្ទបុត្រខ្ញុំសូមបន្ថែមបន្តិចទេសូមឲ្យបងប្អូនកុំរើសអើងទៅដល់អ្នកដែលរងគ្រោះដោយសារជំងឺCOVID-19 នេះនៅក្នុងក្រុមគ្រួសារសមាជិកក្រុមគ្រួសារខ្ញុំនៅក្រៅប្រទេសទេគាត់នៅក្រៅប្រទេសទេគាត់ទើបតែឆ្លងផុតដែរគាត់ឆ្លងផុតទៅហើយដូច្នេះកុំឲ្យមានការរើសអើងឲ្យគាត់តែសោះមិនមែនជាជំងឺដែលធ្វើឲ្យយើងមានគ្រោះថ្នាក់ដល់ជីវិតមែនក៏ប៉ុន្តែមិនមែនជាអំពើរបស់យើងទេនេះអ្នកណាក៏ទទួលដែរផ្ទុយទៅវិញត្រូវតែលើកទឹកចិត្តអ្នកដែលរងគ្រោះនឹងជំងឺ COVID-19 នេះចា៎បាទអរគុណលោកជំទាវបាទលោកនាងកញ្ញាជាទីមេត្រីនៅក្នុងការផ្សាយរបស់អាស៊ីសេរីនារីត្រីនេះយើងនឹងមានសេចក្តីរាយការណ៍របស់លោកមួងណារ៉េតតាក់ទងទៅនឹងការវិវត្តថ្មីនៃជំងឺ COVID-19 នៅប្រទេសកម្ពុជាហើយយើងក៏នឹងមានបទសម្ភាសន៍ជាមួយនឹងលោកឱសថការីលឹមសួរដែលជាម្ចាស់ឱសថដ្ឋានលឹម Pharmacy នៅទីក្រុង Melbourne នៃប្រទេសអូស្ត្រាលីតាក់ទងទៅនឹងការសិក្សាថ្មីពីសិក្សាទី1នឹងគឺគេបានរកឃើញថាមានថ្នាំប្រឆាំងនឹងពពួកប៉ារ៉ាស៊ីតមួយយ៉ាងដែលមានស្រាប់រួចទៅហើយនឹងមានជោគជ័យក្នុងការសម្លាប់វីរុសកូវីដ -19 នេះក្នុងរយៈពេល48ម៉ោងនៅក្នុងមន្ទីរពិសោធន៍ហើយនឹងមានការសិក្សាថ្មីដទៃទៀតដែលបង្ហាញថាវីរុសវ៉ាក់សាំងដែលប្រឆាំងនឹងជំងឺមេរោគស៊ីសួតមួយទៀតដែលគេបានប្រើប្រាស់រួចទៅហើយនឹងគឺវ៉ាក់សាំងមួយយ៉ាងឈ្មោះថា BCG នឹងគឺថាមានប្រសិទ្ធភាពក្នុងការទប់ស្កាត់នឹងជំងឺ COVID-19 ឬក៏វីរុសប្រភេទថ្មីវីរុសកូវីដ -19 នេះថាតើវ៉ាក់សាំង BCG នេះមានប្រសិទ្ធភាពបែបណាពេលណាទើបគេអាចយកទៅប្រើប្រាស់បានសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍មួយដែលយើងនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះជាមួយនឹងឱសថការីលឹមសួរពីប្រទេសអូស្ត្រាលីបាទលោកអ្នកនាងជាទីមេត្រីកម្មករតំណាងកម្មករគ្រប់វិស័យស្នើសុំរដ្ឋាភិបាលរក្សាប្រាក់ឈ្នួល 60% ដល់កម្មករដដែលក្នុងអំឡុងពេលព្យួរការងារនិងទាមទារផលប្រយោជន៍ព្រមទាំងលក្ខខណ្ឌការងារមួយចំនួនទៀតដើម្បីកុំឲ្យនយោជកឆ្លៀតឱកាសបញ្ឈប់កម្មករបាទពីរដ្ឋធានី Washington លោកទីនហ្សាការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកម្ពុជាហៅកាត់ថា SIKADO លោកគង់អាទិត្យឲ្យដឹងថាញត្តិរបស់សហជីពមានគោលបំណងចង់រដ្ឋាភិបាលអន្តរាគមន៍រក្សាគោលនយោបាយឲ្យថៅកែផ្ដល់ប្រាក់ខែឲ្យកម្មករ 40% និងរដ្ឋាភិបាល 20% នៅដដែលទាំងកម្មករនៅក្នុងវិស័យកាត់ដេរនិងកម្មករនៅក្រៅវិស័យកាត់ដេរលោកគង់អាទិត្យបន្តថាការបន្ថយអត្ថប្រយោជន៍ឲ្យកម្មករក្នុងវិស័យកាត់ដេរពី 60% ប្រហែលជា$120ក្នុងមួយខែមកនៅត្រឹម$70វិញនេះធ្វើឲ្យកម្មកររងផលលំបាកខ្លាំងបើឲ្យ$70អញ្ចឹងវិធីអញ្ចឹងខាងសហជីពយើងជំនុំពោឲ្យអនុវត្តគោលការណ៍ចាស់នោះ 60% នោះ20ខែនោះយើងទទួលសុំឲ្យអនុវត្តអាហ្នឹងដើម្បីឲ្យជួយកម្មករក្នុងពេលលំបាកហ្នឹងហើយក៏យើងសូមឲ្យភាគីដូចជា brand ដូចជាអីផ្សេងៗហ្នឹងក៏ត្រូវចូលរួមអន្តរាគមន៍នៅក្នុងពេលលំបាកហ្នឹងតាក់ទងនឹងខាងវត្ថុដែលត្រូវបងឲ្យកម្មករជួយក្នុងគ្រាហ្នឹង
ក្រុមសហជីពយ៉ាងតិចចំនួន12បានធ្វើញត្តិរួមគ្នាដើម្បីស្នើសុំរដ្ឋាភិបាលឲ្យរក្សាផ្តល់ប្រាក់ឈ្នួល 60% ជូនកម្មករក្នុងវិស័យកាត់ដេរដដែលនិងទាមទារឲ្យរក្សាការផ្តល់ប្រាក់ឈ្នួល 60% នេះដល់កម្មករក្នុងវិស័យផ្សេងទៀតដូចគ្នាដែរដូចជាកម្មករនិយោជិតក្នុងវិស័យសេវាកម្មសន្តាគារ កាស៊ីណូ ក្លឹបកម្សាន្ត ដឹកជញ្ជូន សំណង់ កសិកម្មនិងវិស័យមួយចំនួនផ្សេងទៀតក្រុមសហជីពស្នើសុំទៀតថារដ្ឋាភិបាលត្រូវហាមឃាត់ខាងថៅកែកុំឲ្យឆ្លៀតឱកាសប្រើប្រាស់លេសព្យួរការងារដូចជាទៅបិទក្រុមហ៊ុនឬរោងចក្រនិងផ្ដាច់កិច្ចសន្យារបស់កម្មករជាដើមលោកគង់អធិថ្លែងទៀតថាការព្យួរកិច្ចសន្យាការងារក៏នឹងធ្វើឲ្យប៉ះពាល់ដល់គ្រួសាររបស់កម្មករដែរដូច្នេះសហជីពស្នើសុំឲ្យរដ្ឋាភិបាលពង្រីកការអនុវត្តផ្ដល់សេវាបេឡាជាតិរបបសន្តិសុខសង្គមបសសឥតគិតថ្លៃដល់សមាជិកក្រុមគ្រួសារនៅក្នុងបន្ទុករបស់កម្មករនិយោជិតដែលរងគ្រោះពីការព្យួរការងារក្រុមសហជីពក៏ចង់ឲ្យរដ្ឋាភិបាលចេញបទបញ្ជាឲ្យធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ផ្អាកបណ្ដោះអាសន្នរាល់ការសងបំណុលទាំងប្រាក់ដើមនិងការប្រាក់របស់កម្មករនិយោជិតរួមទាំងការអន្តរាគមន៍ឲ្យដោះលែងសកម្មជននិងថ្នាក់ដឹកនាំសហជីពដែលចាប់ខ្លួនកន្លងមកឲ្យមានសេរីភាពនិងបញ្ឈប់ការរឹតបន្តឹងសិទ្ធិសេរីភាពរបស់សហជីពជំវិញញត្តិរបស់ក្រុមសហជីពនេះអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដោះបណ្ដាលវិជ្ជាជីវៈលោកហេងសួរនិងអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាលោកខេនលូបានទេនៅថ្ងៃទី8មេសាប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃទី7មេសាថារដ្ឋាភិបាលគ្មានលទ្ធភាពជួយដល់ពលរដ្ឋក្រីក្រគ្រប់គ្នាបានទេពីព្រោះផលប៉ះពាល់ពីជំងឺ Covid-19 មានទំហំធំធេងធ្វើឲ្យរងគ្រោះប៉ះពាល់ដល់ពលរដ្ឋគ្រប់គ្នាលោកជំរុញឲ្យពលរដ្ឋលក់សម្ភារៈយកប្រាក់ចាយសិនទៅដើម្បីទប់ទល់នឹងស្ថានភាពនេះតែយ៉ាងណាលោកហ៊ុនសែនថារដ្ឋាភិបាលអាចមានលទ្ធភាពជួយដល់ពលរដ្ឋតាមរយៈគោលនយោបាយបានក្រីក្រអ្នកដែលមានបានក្រីក្ររដ្ឋនឹងធ្វើអន្តរាគមន៍បានក្រីក្រប៉ុន្តែដោយតែក្មួយសួរពូថាអ្នករត់ម៉ូតូដប់គាត់អូនតែទៅមានរដ្ឋប៉ះបើលក់ម៉ូតូសិនទៅចាយសិនទៅទិញកស៊ីសិនលោកគង់អាទិត្យយល់ថាបានក្រីក្រមិនអាចជួយដល់ពលរដ្ឋបានគ្រប់គ្នាទេហើយបើពេលនេះក្រុមកម្មករសម្រុកនាំគ្នាទៅសុំបានក្រីក្រទាំងអស់ក៏មិនអាចទៅរួចដែរលោកសង្ឃឹមថារដ្ឋាភិបាលនឹងទទួលយកសំណើរបស់ក្រុមសហជីពហើយអន្តរាគមន៍ឲ្យមានប្រសិទ្ធភាពខ្ញុំទីនសាការីយ៉ាសិរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីមានការវិវត្តថ្មីច្រើនបន្ថែមទៀតនៅថ្ងៃនេះទាក់ទងទៅនឹងជំងឺ Covid-19 នៅកម្ពុជាមានករណីទុកជំងឺនេះកើនឡើងបន្ថែមទៀតនិងជាលើកដំបូងដែលករណីឆ្លងជំងឺនេះពីជនជាតិចិនទៅក្នុងសហគមន៍ខ្មែរដែលត្រូវបានក្រសួងសុខាភិបាលរកឃើញចំណែកពលរដ្ឋខ្មែរនៅប្រទេសម៉ាឡេស៊ីដែលលោកហ៊ុនសែនហាមមិនឲ្យចូលស្រុកវិញក៏នៅតែទាមទាររដ្ឋាភិបាលខ្មែរយកចិត្តទុកដាក់លើពលរដ្ឋខ្លួនឯងឲ្យច្រើនជាងបរទេសនៅឯសហរដ្ឋអាមេរិកឯនេះវិញដំណឹងល្អនៃការចាក់បញ្ចូលអង់ទីក័រផ្លាស្មារបស់អ្នកជាពីជំងឺ Covid-19 ទៅក្នុងខ្លួនអ្នកប្រឈមជំងឺនេះបានចាប់ផ្ដើមជាលើកដំបូងដោយមានអ្នកបរិច្ចាគផ្លាស្មានៅទីក្រុងញូវយ៉កស្របពេលដែលតេស្តលើវ៉ាក់សាំងការពារជំងឺនេះត្រូវបានចាប់ផ្ដើមឡើងដែរដោយមូលនិធិរបស់លោក Bill Gates តែទោះជាយ៉ាងណានៅប្រទេសកូរ៉េខាងត្បូងក៏មានក្តីកង្វល់ថ្មីពីដោយសារតែអ្នកជំងឺដែលជាហើយបែរជាទទួលដំណឹងថាលាប់ឡើងវិញបាទនេះគឺជាសេចក្តីរាយការណ៍ដែលលោកមួងណារ៉េតនឹងរាយការណ៍ជូនលោកអ្នកនាងផ្ទាល់ដោយតទៅបាទសូមជម្រាបសួរលោកណារ៉េតបាទសូមជម្រាបសួរលោកចិនច័ន្ទវត្តហើយសូមជម្រាបសួរលោកអ្នកស្ដាប់ជាសេរីទាំងអស់បាទសំណួរទី1របស់ខ្ញុំតាក់ទងនៅប្រទេសកម្ពុជាតែម្ដងថ្ងៃនេះគឺជាថ្ងៃដែលអស់ប្រហែលជា4ថ្ងៃហើយដែលយើងទើបនឹងឮថាមានអ្នកឆ្លងថ្មីបន្ថែមសូមលោករាយការណ៍អំពីស្ថានភាពនេះនៅប្រទេសកម្ពុជាមុនគេបាទនៅកម្ពុជាយើងគឺថ្ងៃនេះគឺជាថ្ងៃទី2ជាប់គ្នាដែរហើយថ្ងៃ6ថ្ងៃ7ហ្នឹងគឺមានករណីដែលឆ្លងរាលដាលនេះគឺរកឃើញបន្ថែម3ករណីបានន័យថាពីម្សិលមួយករណីថ្ងៃនេះ2ករណីអ្វីដែលជាករណីថ្មីនេះធ្វើឲ្យករណីចាស់ហ្នឹងកើនឡើងដល់ទៅ117ហើយឥឡូវនេះ117ករណីប៉ុន្តែយ៉ាងណាក៏មានអ្នកជាសះស្បើយបាន5អ្នកបន្ថែមទៀតដែរបានឡើងដល់63អ្វីដែលគួរឲ្យកត់សម្គាល់នៅក្នុងការដែលរកឃើញថ្មីនេះគឺរកឃើញជនជាតិខ្មែរពីអ្នកប្តីប្រពន្ធហ្នឹងប្តីអាយុ47ប្រពន្ធអាយុ45ហ្នឹងគឺនៅម្ដុំជ្រោយចង្វាហ្នឹងឆ្លងពីជនជាតិចិនហើយនេះគឺជាលើកទី1ដែរដែលក្រសួងសុខាភិបាលទទួលស្គាល់ថាពិតជាជនជាតិចិនចេញពីកម្ពុជាទៅប្រទេសក្រៅគឺទៅចិនវិញឆ្លង
ជំងឺនេះដែលគេរកឃើញថានៅជាពិសេសគឺករណីថ្ងៃ3ខែមេសាហ្នឹងលោកជួនច័ន្ទរបស់យើងបានរាយការណ៍ពីម្សិលមិញហើយមានជនជាតិចិនម្នាក់ដែលនៅខេត្តខ្វាងតុងហ្នឹងក៏គេរកឃើញថាមានឆ្លងមេរោគនេះនៅពេលដែលចាក់ចេញពីកម្ពុជារឿងនេះវាគាប់ជួនជាមួយនឹងព្រឹត្តិការណ៍នៅកម្ពុជាដែរដោយសារតែពីអ្នកប្តីប្រពន្ធនេះប្តីគឺជាមិត្តភក្តិរបស់ជនជាតិចិនម្នាក់នោះឯងដែលឮថាឆ្លងនៅចិនគេរកឃើញនៅចិននោះហើយបានដែលទៅដល់ខ្វាងតុងនឹងគេរកឃើញនឹងគឺពីម្នាក់នោះឯងបាទនេះគឺជាអ្វីដែលយើងឃើញនៅក្នុងសេចក្តីរាយការណ៍បើទោះបីជាក្រសួងសុខាភិបាលមិនដាក់ថាបរិសុទ្ធចិននោះគឺទៅខ្វាងតុងក៏ដោយក៏ដាក់ទៅប្រទេសចិនតែព្រឹត្តិការណ៍នេះគឺវាគាប់ជួននៅក្នុងការដែលខាងខ្វាងតុងទើបតែរកឃើញអ្នកដែលទៅពីខ្មែរថ្ងៃ3ខែមេសាហើយត្រូវនឹងអ្វីដែលជារបាយការណ៍ក្រសួងសុខាភិបាលថាជនជាតិចិនហ្នឹងគឺចេញពីខ្មែរថ្ងៃ3ខែមេសាអញ្ចឹងមែនដូច្នេះបានន័យថាគាត់ចម្លងមកឲ្យជនជាតិខ្មែរ2នាក់ហើយស្ត្រីវៀតណាមអាយុ27ឆ្នាំដែលមកពីវៀតណាមនោះតាមពិតទៅជាមិត្តស្រីរបស់ជនជាតិចិននេះអញ្ចឹងវាវិលទៅវិលមកការនេះគឺចម្លងកាន់តែច្រើនហើយបាទអូយហើយចុះងាកទៅពីរឿងពលរដ្ឋខ្មែរនៅឯប្រទេសម៉ាឡេស៊ី150នាក់នឹងវិញយើងបានរាយការណ៍ខ្លះហើយពួកគាត់នឹងចង់វិលត្រឡប់មកប្រទេសកម្ពុជាវិញណាស់អំពាវនាវម្ដងហើយម្ដងទៀតហើយខាងគណៈបកសង្គ្រោះជាតិនឹងក៏សរសេរសេចក្តីថ្លែង